នេះព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2020រដ្ឋបាលក្រុងបារីបចំវេទិកាផ្សព្វផ្សាយនិងប្រគោះយោបល់របស់ក្រមប្រសារក្រុងពោធិ៍សាត់អាណត្តិទី3ថ្នាក់ក្រោមវັດធមានលោកសម្រាប់អេងប្រធានក្រមប្រសារក្រុងលោកច័ន្ទនាងអភិបាលក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រមប្រសារក្រុងក្រុមប្រឹក្សាសង្កាត់ ប្រធានអនុប្រធានម ਤੀ ជ្វីងខេតលោកមីភូមិចៅសង្កាត់វាក្មិននិងបងប្អូនប្រជាពលរដ្ឋថ្នាក់នៅសង្កាត់លឡងសងក្រុងពោធិ៍សាត់សរុប5សំណែអង្គវេទិកានេះប្រព្រឹត្តទៅដោយយោងតាមមួយច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌ ២ច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌ៣អនុក្រឹត្យលេខ116អនក្របបកស្ដីពីតំណែងការងាររបស់ក្រុមប្រឹក្សានិងគណៈអភិបាលលោកសំរិតអេងប្រធានក្រុមប្រឹក្សាក្រុងថ្លែងថារាជរដ្ឋាភិបាលបានណែនាំដល់រដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈការចេញអនុក្រឹត្យសេចក្តីសម្រេចសេចក្តីណែនាំនិងសេចក្តីជូនដំណឹងផ្សេងៗក្នុងគោលបំណងដើម្បីឲ្យក្រុមប្រឹក្សានិងគណៈអភិបាលក្រុងស្រុកអនុវត្តទូនីតិភ កិច្ចបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអយបានតនពេលវេលានិងស្របតាមចក្ដីត្រការបស់ប្រជាពលរដ្ឋរាល់បញ្ហាប្រជាមនីយោបរបស់ប្រជាពលរដ្ឋគឺក្រមប្រសារក្រុងទាំងអស់ត្រូវជ័យរំលែកគ្នាចុះតាមសង្កាត់និងសាខាជាមួយក្រមការងារភូមិដើម្បីធ្វើដំណោះស្រាយរាល់កិច្ចការទាំងអស់ឲ្យបានសមស្របទៅតាមភ្លឹកច្បាប់ លោកបានថ្លែងបន្តទៀតថាបញ្ហាដែលតែងតែកើតមានឡើងជាបន្តបន្ទាប់ក្នុងមរដ្ឋឋានដូច្នេះហើយស្របតាមអនុក្រឹត្យលេខ216គឺក្រមប្រជាត្រូវធ្វើវេទិកាសាធរណៈរបស់ខ្លួនជារៀងរាល់ឆ្នាំនៅអំឡុងខែមីធុនាដែលវេទិកានេះបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានបច្ច័យមតិយោបល់សំណុំពរនិងបញ្ហាប្រជាជំនាញនានាដែលមាននៅក្នុងមរដ្ឋឋានជួនដល់អង្គវិធីដើម្បីធ្វើការដោះស្រាយ បន្តមកលោកច័ន្ទនាងអភិបាលក្រុងពោធិ៍សាត់ក៏បានអររបាយការណ៍សង្ខេបស្ដីពីសមិទ្ធផលសម្រាប់បាននិងបញ្ហាប្រឈមនានាការអនុវត្តកម្មវិធីវិនិយោគ3ឆ្នាំរំកិលថាវិការចំណូលនិងចំណាយឆ្នាំ2019-2020របស់រដ្ឋបាលក្រុងជួនដល់អង្គពិធីដើមមូលបានជ្រាបក្នុងឱកាសនោះដែរតំណាងប្រជាពលរដ្ឋលោកមីភូមិនិងក្រុមសង្កាត់ក៏បានលើកសំណួរនិងសំណុំពរសរុបមានចំនួន15សំណួរផ្ទាល់មាត់ចំនួន11សំណួរនិងតាមលិខិត4សំណួរ អ្វីដែលប្រជាប្រិយបានលើកឡើងដែលមានក្នុងមូលដ្ឋានដូចជាបញ្ហាកសិនីដីធ្លីផ្លូវលូនិងប្រឡាយទឹកនៅរលសំណួរនឹងសំណុំពតត្រូវបានវិក្កាមក្នុងលោកអភិបាលក្រុងបកស្រាយបំភ្លឺទៅទួលបានលទ្ធផលល្អប្រសើរប៉ុន្តែនៅរលបញ្ហាមួយចំនួនដែលមិនអាចដោះស្រាយបានក្រុមការងារយើងនឹងត្រូវដាក់ជូនទៅអាយ៉ដាំគណៈអភិបាលខេត្តដើម្បីធ្វើការដោះស្រាយបន្ត